សល់3ថ្ងៃទៀតតែប៉ុណ្ណោះចាំមើលសង្គ្រោះក្រុមអាចនឹងយកឈ្នះក្រុមជើងខ្លាំងមកពីអូស្ត្រាលីនៅក្នុងពានរង្វាន់ AFC បានដែរទេទូសន្និទានជាតិមិត្តឫបន្តពីបានយក3ពិន្ទុពីក្រុមប្រៃវែង FC នៅក្នុងជំនួបសប្ដាហ៍ទី8នៃលីកកម្ពុជា CPL កាលពីចុងសប្ដាហ៍ក្រុមភ្នំពេញក្រោនដែលមានលោហសនាមថាសង្គ្រោះក្រុមជាក្រុមតំណាងឲ្យកម្ពុជា ត្រូវបើកទ្វីបពហុកីឡាឋានជាតិអូឡីមពីកទទួលស្វាគមន៍ក្រុមខ្លាំងមកពីអូស្ត្រាលី Macarthur FC នៅក្នុងចំណាត់ថ្នាក់ទី3នៃពីររង្វាន់លំដាប់ទី2របស់ទ្វីបអាស៊ី AFC Cup នេះវគ្គជម្រុះតាមពូលឬ Group Stage នេះវេលាម៉ោង19:00នាទីយប់ថ្ងៃទី26ខែតុលា ឆ្នាំ2023ខាងមុខនេះក្រុមតាំងពីមិនតន់ស្គាល់ពាក្យថាចាញ់សូម៣ម្ដងឡើយនៅក្នុងពីររង្វាន់ខាងលើនេះពលគឺឆ្លងកាត់ពីប្រកួតកន្លងមកនៅក្នុងវគ្គជំរូតាមពូលពីររង្វាន់នេះក្រុមដែលមានមូលដ្ឋាននៅអូស្ត្រាលី Maccher FC បានយកឈ្នះទៅលើក្រុម San United ឬក្រុមរបស់ភូមានៅក្រៅដីក្នុងលទ្ធផល៣ទល់នឹង0និងក្រុម Cebu FC នៅក្នុងដីក្នុងលទ្ធផល8ទល់នឹង2 ក្រុមដេក្រុំភ្នំពេញ கிரவு នបានយកឈ្នះលើក្រុមស៊ីវូអេហ្វស៊ីនៅក្រៅដី3ទល់នឹង0និងក្រុមសានយូណៃតេតនៅក្នុងដីនៅក្នុងលទ្ធផល4ទល់នឹង0ផងដែរសូមរំលឹកថាក្រុមភ្នំពេញ கிரவு នឡើងមកដល់វគ្គខាងលើនេះក្រុមដែលដឹកនាំដោយបារះខ្លាំងសញ្ជាតិអ៊ុយក្រែនវ័យ37ឆ្នាំគឺលោកគ្រូអេលិកស្តារិនស្គីបានយកឈ្នះលើក្រុមយ៉ាងអេលវេនអេហ្វស៊ីឡាវនៅវគ្គព្រីលីមីណារីស្ដេក ដោយបញ្ចប់នៅលទ្ធផល3ទល់នឹង0នៅឯកឡាឋានស្មាត OSN នាថ្ងៃទី16មុនពេលវីរបោយកឈ្នះលើក្រុម Thamphiness <coughs> Rover FC សង្ឃររៃនៅវគ្គ Play-off Stage ដោយបញ្ចប់នៅក្នុងលទ្ធផល ពីទុលនឹង3នៅឯកលឋានស្មៅសភានិមិត្ត Hour Time Fitness Hub នៅថ្ងៃទី23ខែកញ្ញាឆ្នាំ2023កន្លងទៅដែលជាណោមឲ្យក្រុមតំណាងឲ្យកម្ពុជាមួយនេះຫຼັງពីការវែកជម្រុះតាមពូលនៃពីរង្វាន់លំដាប់ទី2របស់ទ្វីបអាស៊ី AFC រដូវកាល2023-2024គួយនឹងផងដែរថាសម្រាប់ការប្រកួតវែកជ័យពូលខាងលើនេះក្រុមសង្គ្រាមភ្នំពេញក라운និងព្រៃប្រាសពហុកីឡាឋានជាតិអូឡ িম্প ិកធ្វើជាទឹកដីខ្លួនចំនួនពីលើក ប៉ុន្តែការប្រកួតតទល់នឹងក្រុម Cebu FC ត្រូវលេងនៅឯកន្លែងឋាន Smart OSN របស់ខ្លួនក្រៅពីបំពាក់កៅអីអង់គួយសម្រាប់អ្នកគាំទ្រតាមស្តង់ដារ AFC រួចរាល់